នេះគឺជាអត្តសញ្ញាណអ្នកសារព័ត៌មានមួយដែលយកទៅច្បូតមុខឲ្យអង្អែលមាត់នារីដែលជាជនសង្ស័យដែលគាត់ក្លាហានទៅដោះលែងអ្នកទោសមកឡាននៅក្នុងបរិវេណសាលាដំបងខេត្តស្វាយរៀងណាបងប្អូនចាឥឡូវគឺគេចាប់បានគេស្វែងរកអត្តសញ្ញាណបានន័យថាម្នាក់ហ្នឹងគឺជាអ្នកកសែតអ្នកសារព័ត៌មានអីចឹងទៅបងប្អូនចាឥឡូវហ្នឹងគឺដកចោលដូចស្ពៃតែម្ដងគឺក្រសួងព័ត៌មានហ្នឹងបានសម្រេចលុបចោលសុពលភាពនៃបានសម្គាល់អត្តសញ្ញាណជាអ្នកសារព័ត៌មានរបស់បុគ្គលឈ្មោះខាន់សរវត្តនេះភ្លាមក្រោយពីបានរកឃើញថាមានកំហុសខុសឆ្គងវិជ្ជាជីវៈធ្ងន់ធ្ងរហើយខាងក្រសួងព័ត៌មានហ្នឹងគឺបានដាក់បុគ្គលម្នាក់នេះនៅក្នុងបញ្ជីហាមឃាត់មិនអនុញ្ញាតឲ្យធ្វើអាជីវកម្មនិងសកម្មភាពនានាក្នុងវិស័យព័ត៌មានទៀតឡើយបងប្អូនចាបន្ថែមលើពីនេះទៅទៀតនៅក្នុងថ្ងៃហ្នឹងតែម្ដងគឺខាងមន្ត្រីជំនាញនៃក្រសួងព័ត៌មានហ្នឹងគឺបានកោះហៅបុគ្គលឈ្មោះខាន់សរវត្តហ្នឹងមកធ្វើការណែនាំនិងអនុវត្តវិធានការស្របតាមលិខិតបទដ្ឋានគតិយុត្តនិងច្បាប់ជាធរមានមូលហេតុដែលគេដកអ្នកសារព័ត៌មានហ្នឹងដូចស្ពៃគឺដោយសារតែម្នាក់ហ្នឹងបានប្រើប្រាស់ភាសាមិនសមរម្យភាសាមាក់ងាយភាសាលក់លើនិយាយចំមកគឺភាសាដែលមិនអោយតម្លៃទៅលើស្ត្រីភេទហើយបានធ្វើការលួចលាន់ទៅលើនារីម្នាក់ហ្នឹងដោយប្រើកាយវិការយកដៃហ្នឹងយកទៅអង្អែលថ្ពាល់ស្ត្រីដែលជាជនសង្ស័យហ្នឹងបងប្អូនចាទង្វើនេះគឺជាទង្វើមួយដែលខ្វះសិលធម៌មែនទែនហើយគេចាត់ទុកថាគឺជាទង្វើរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានដែលហាមឃាត់មិនឲ្យអ្នកសារព័ត៌មានប្រើប្រាស់ពាក្យសម្ដីនិងបៀតបៀនរូបរាងកាយរបស់ស្ត្រីឡើយណាអញនិយាយបានថាអ្នកសារព័ត៌មាននេះគ្មានស្អីទេបងប្អូនវិជ្ជាជីវៈក៏គ្មានអសិលធម៌នៅក្នុងខ្លួននឹងក៏គ្មានដែរនិយាយចេញមកមាក់ងាយទោះបីជាគេជាជនល្មើសទោះបីជាគេជាជនសង្ស័យប៉ុន្តែគេគឺជានារីណាគេគឺជានារីឯងលែងចេញមកឲ្យធំថតវីដេអូធំថតអីផ្សាយចេះមួយចុះពីហើយសាច់ការស្អីទៅត្រូវលក់លើពាក្យសម្ដីទៅដាក់គេដែលជានារីនឹងសំខាន់យកដៃយកទៅប៉ះថ្ពាល់គេអែលគេហើយនិយាយអ៊ុយស្អាតណាស់អ៊ុយអីគេប្រវេមាត់ឡើងអលងណាអាពាក្យសម្ដីទាំងអស់ហ្នឹងមិនមែនជាពាក្យសម្ដីទៅសើណាបងប្អូនចាបើកាត់ចេញមកពាក្យសម្ដីមើងងាយពាក្យសម្ដីមើងងាយលក់លើខ្លួនឯងជាអ្នកសារព័ត៌មានប៉ុន្តែហេតុអីក៏គ្មានការពិចារណាហើយគ្មានសិលធម៌ឲ្យធ្វើអញ្ចឹងកន្លែងណាដែលជាវិជ្ជាជីវៈរបស់លោកឯងហាខ្ញុំសប្បាយចិត្តមែនទែនពេលដែលខ្ញុំឃើញខាងក្រសួងព័ត៌មានគាត់បានដកអពាក់នឹងចោលដូចស្ពៃបងប្អូនចាពលរដ្ឋតែអ្នកសារព័ត៌មានគ្មានក្រមសិលធម៌គ្មានវិជ្ជាជីវៈអញ្ចឹងទុកធ្វើអីទុកនាំទៅចង្អៀតនឹងទុកនាំធ្ងន់ផែនដីនឹងដកចោលមួយក៏នៅមានអ្នកដែលគេល្អច្រើនទៀតដែរចាអពាក់នេះគ្មានចង់និយាយថាវាមិនសមនឹងធ្វើជាអ្នកសារព័ត៌មានណាបងប្អូនយល់ទេចាញ់មកនិយាយមើងងាយមនុស្សស្អីអាហ្នឹងនៅក្នុង live នៅក្នុងវីដេអូនិយាយប៉ុណ្ណឹងចុះតម្រុំទៅក្រៅនៅខាងក្រៅមិនដឹងថាអពាក់នឹងប្រើសម្ដីមាក់ងាយឬមួយក៏មិនទៅលើមនុស្សស្អីផ្សេងទៀតផងអាហ្នឹងយើងអត់ដឹងផងណាអានេះនៅក្នុងវីដេអូទូរស័ព្ទរាប់រយថតប៉ុណ្ណឹងវានៅតែហ៊ានធ្វើកាយវិការបែបហ្នឹងចុះតម្រុំទៅនៅខាងក្រៅបងប្អូនគិតមើលថាតើមានកាយវិការអសិលធម៌ជាច្រើនបែបណាដែលវាហ៊ានធ្វើអានេះខ្ញុំហ៊ាននិយាយចឹងហ្មងហើយព័ត៌មាននេះក៏ជាមេរៀនសម្រាប់បងអ្នកកសែតក៏ដូចជាអ្នកសារព័ត៌មានផ្សេងមើលទៅហើយកុំយកគំរូតាមតែយកគំរូតាមគេដកចោលដូចស្ពៃចឹងឯងព្រោះដោយសារតែវាខុសនឹងក្រមសីលធម៌វាខុសនឹងវិជ្ជាជីវៈអ្នកសារព័ត៌មានទង្វើបែបហ្នឹងគេហៅថាទង្វើយងខ្នងរំលោភបំពានទៅលើនារីភេទចាពាក្យសម្ដីអត់ខ្វះទេណាអត់ចេះឲ្យតម្លៃទៅលើនារីម្ដាយខ្លួនឯងក៏ជានារីប្រពន្ធក៏ជានារីមានកូនមានបងប្អូនអីសិតតែស្រីហើយអត់ចេះឲ្យតម្លៃគេឃើញគេជន់ល្មើសឃើញគេអញ្ចឹងគាត់ថាមើងងាយគេនិយាយអត់ឲ្យតម្លៃគេក៏ជាស្រីដែរយល់ទេលោកឯងសំណាងឯងដែលប៉ះទៅលើនារីម្នាក់ហ្នឹងបើសិនជាប៉ះលើគេដតីទីឬមួយក៏ប៉ះចំខ្ញុំអីឧទាហរណ៍ឯណាតានីហ្មងអត់យកដៃយកវាយស្បែកជើងនឹងជើងហ្នឹងកាន់បានផ្ទះឲ្យចំកណ្ដាលមាត់ហ្មងដាក់ឲ្យចំកណ្ដាលមាត់ហ្មងមាត់ណាកន្លែងណានិយាយដាក់ឲ្យចំកន្លែងហ្នឹងហ្មងឲ្យរៀងណាឲ្យដឹងទូនីតិខ្លួនឯងថាខ្លួនឯងនឹងត្រឹមជាអ្នកសារព័ត៌មានទេកុំចេះតែហ៊ាននិយាយមើងងាយគេណាមិនបានហ៊ានមើងងាយគេមិនបានហ៊ានមាក់ងាយគេមិននិយាយសម្ដីលក់លើយដាក់គេកន្លែងមាត់កន្លែងណានិយាយដាក់ឲ្យចំកន្លែងហ្នឹងហ្មងឲ្យរៀងចាញ់មកចរិតពៀល